Savakum Lulosrain and Kanya, Vilmakan, Tiporami and Tmaitmai, P. Channel, YouTube, Pradalke Egg, Kadocha Facebook page, Stang Da Kunkmai. Natani Pradalke Egg and Kyomi and Chiporami and Mui that that tone to Ning Kelako, Bachin Klang Rabakam, which you and I couldn't tomorrow, Nepe Pachabon, Chan Rhothana. ព្រះយមត្តអរគ្នាប្រហែលជាដឹងហើយអំពីព័ត៌មានជាក់លាក់មួយចំនួនតាក់ទងទៅនឹងកីឡាករបាល់ល្អកម្ពុជាចាន់រតនាគឺគាត់មានភរិយាជាជនជាតិបារាំងហើយគាត់ក៏គ្រងទៅប្រទេសបារាំងហើយឥឡូវនេះគឺគាត់មានវត្តមាននៅបារាំងតរតែម្ដងចាន់រតនារៀបរាប់អំពីស្ថានភាព បង្កើនការហ្វឹកហាត់នៅប្រទេសបារាំងបន្ទាប់ពីទៅដល់ទីនោះប្រហែលជា3សប្ដាហ៍កន្លងទៅចាន់រតនាបានធ្វើដំណើរទៅជួបប្រពន្ធនិងកូននៅឯប្រទេសបារាំងមុនពេលដាច់ឆ្នាំ2026ហើយបានជួបជុំសប្បាយរីករាយជាមួយនឹងក្រុមគ្រួសារក្នុងឱកាសថ្ងៃឈប់សម្រាកនៃពិធីបុណ្យឆ្លងឆ្នាំសកលចូលឆ្នាំ2022 ពេលទៅដល់ទឹកដីបារាំងមិនយូរប៉ុន្មានអ្នកលេងគុនចម្រុះកម្ពុជាបានចេញទៅក្លឹបហាត់ប្រដាល់ហ្សាំប៊ូនិងគុនចម្រុះមួយដែលនៅមិនឆ្ងាយបាទប៉ុន្មានទេពីផ្ទះប្រពន្ធកូននិងឪពុកម្ដាយក្មេករបស់ខ្លួនរូបគេបានណែនាំខ្លួនជាកីឡាករប្រដាល់គុនចម្រុះអាជីពនៅស្ថាប័នប្រដាល់ធំបំផុតបាទនៅទ្វីបអាស៊ីគឺវ៉ាន់ឆេមពីយនស៊ីប ហើយក៏ទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីក្រុមគ្រូបង្វឹកនិងបានចូលរួមហ្វឹកហាត់ជាផ្លូវការបាទរួចរាល់ហើយក្រោយពេលស្នាក់នៅប្រទេសបារាំងប្រហែលជា3សប្តាហ៍កន្លងទៅនេះចាន់រតនាបានប្រាប់ថាខ្ញុំហាត់នៅទីនេះបានមួយរយៈពេលគឺមិនស្រួលដូចនៅខ្មែរទេយើងធ្លាប់ហាត់នៅខ្មែរអាកាសធាតុក្តៅដល់ពេលហាត់នៅបារាំងអាកាសធាតុត្រជាក់ខ្លាំងពិបាក បាទក្នុងការបន្សំខ្លះដែរចាន់រតនាសង្កឹមថាការស្នាក់នៅលើទឹកដីបារាំងយូអាចនឹងផ្ដល់ឲ្យរូគីសំនឹងអាកាសធាតុហើយអាចហ្វឹកហាត់ពេញលេញដូចនៅស្រុកខ្មែរយើងបានចំណែកការបង្ហាត់គុនខ្មែរត្រូវបានចាន់រតនាប្រាប់ឲ្យដឹងថានៅក្លឹបនោះមានសិស្សហ្វឹកហាត់ប្រហែលជា 200នាក់ប៉ុន្តែបង្ហាត់តែសាំប៊ូនិងគុនចម្រុះពូល គឺមិនមានការបង្ហាត់គុណខ្មែរនោះទេរូបគេអាចនឹងបង្ហាត់គុណខ្មែរនៅក្លឹបនោះនាពេលខាងមុខចាន់រតនាបានប្រាប់ទៀតថានៅក្លឹបនឹងអត់មានអ្នកបង្ហាត់គុណខ្មែរទេបាទសូម្បីមួយថៃក៏អត់មានដែរពេលខ្ញុំជួបពិភាក្សាជាមួយក្លឹបខ្ញុំប្រហែលជាអាចធ្វើជាគ្រូបង្ហាត់គុណខ្មែរនៅក្លឹបនោះផែនការនេះអាចជាការងារសម្រាប់ខ្ញុំឆ្នាំ2022របស់ខ្ញុំ ចាំមើលប្រហែលជាពេលខាងមុខខ្ញុំអាចនឹងបង្ហាត់គុណខ្មែរនៅបាទទីក្លឹបនោះហើយហាត់គុណចម្រុះខ្លួនឯងផងនេះជាការបញ្ជាក់របស់កីឡាករចាន់រតនាពីគម្រោងបង្ហាត់គុណខ្មែរប៉ុន្តែរងចាំឱកាសនៅស្ថានភាពដែលរូបគេស្នាក់នៅប្រទេសបារាំងជាមុនសិនជាមួយគ្នានេះវត្តមានរបស់កីឡាករចាន់រតនានិងក្រុមគ្រូបង្វឹក ត្រូវបានកសែតជាភាសាបារាំងបានធ្វើការចុះផ្សាយយ៉ាងប្រុងប្រៀតទៀតផងអញ្ចឹងប្រិយមិត្តអរគ្នានេះគឺជាព័ត៌មានល្អមែនទែនបាទសម្រាប់កីឡាករចាន់រតនាណាសង្ឃឹមថាគាត់នឹងអាចទៅផ្សព្វផ្សាយគុណខ្មែរតាមរយៈការបង្ហាត់បាទដល់កូនសិស្សណានៅទឹកដីបារាំងហើយនៅក្លឹបហ្នឹងគឺឈ្មោះក្លឹបសាំប៊ូប្រិយមិត្តបាទអញ្ចឹងនៅក្លឹបហ្នឹងមានកូនសិស្សប្រហែល 200នាក់អ្វីដែលសំខាន់ គុនខ្មែរក៏អត់មានអ្នកបង្ហាត់មួយថៃក៏អត់មានអ្នកបង្ហាត់អញ្ចឹងចាន់រតនាក៏ទៅដល់នឹងល្មមអញ្ចឹងគាត់អាចនឹងបង្ហាត់គុនខ្មែរដល់កីឡាករបាទកីឡាការនីបរទេសដែលគាត់ហ្វឹកហាត់នៅក្លឹបនឹងតាល់ណាគាត់អាចទទួលបានកម្រៃផងគាត់អាចនៅហ្វឹកហាត់នៅទីនោះផងហើយអាចផ្សព្វផ្សាយអំពីសិល្បៈក្បាច់គុនខ្មែរយើងផងនេះគឺជារឿងល្អមែនទែនបាទនេះគឺជារឿងល្អមែនទែន អញ្ចឹងប្រិយមិត្តអរគ្នាបាទតេតតងតនឹងការប្រគួតរបស់ចាន់រតនាកន្លងមកយើងនឹងស្រាប់ថាគាត់ខ្សោយចំហក្រោមបាទគាត់ខ្សោយចំហក្រោមអញ្ចឹងបើសិនជាគាត់ពង្រឹងអាចំហក្រោមនឹងខ្ញុំគិតបាទខ្ញុំគិតណា
chúng kết hợp hai chữ là o mình tên làm đó ba mình là o thôi mà ra thế bà để xa tay chúng hồ chó dưỡng miên hành nơi bề mình chương bóng bóng đọc ác rìa bà cảm ơn lưu thực chất nó kể là có chăn ruột thần na bà mình nẹ mùi phóng tệ tôn tình nâng ca chanh tư bà hà tức đây bà răng hay có xong bà đàm phía đó kể là có chăn ruột thần na đôi khía tha nơi bà răng cứ thể chạy khlắng bà mình chư bóng bóng bà mình chư thế ai tệ tôn tự tích sử văn xuyên hãy thêm của bà đấy bà nơi bà răng là nơi cứ thể chạy khlắng nhưng chân cứ bị bạc bà vì ba nơi khăn ông ca phật hạt mạnh tên này dương thuộc nơi bà tê dương như là sao bấy đầm bọn cả đại bọn cu và cả đại bọn cu anh chân cứ vì ông nói phó là ba vì ông nói phó có bà tay dương tự đó bà tê đại miên xây toàn hợp hiệp tự chạy kháng cứ bà bò là sọc hợp hiệp dương tự tiên anh chân bây mất ọc ría bà ăn thả bọn bò là miên nâng có miên là bà bọn năng đáy và chỉ trong cáo ý bà đá là cái ếch xông chung rượp này.